មួយចាំមួយចាំក្រែងនោះជាទេវតាសិនជួយហ្នឹងមែនហើយពួកសឹងជាម្ដងហើយពួកសឹងជាម្ដងហើយជាសេះមួយចាំពួកសឹងជាម្ដងហើយមែននេះអាចជាស្អីទៅសឹងជួយដែរទេណខ្លាចក្រែងជាសត្វចម្លែកដែរជាមួយអសន្នរោគដូចឆ្នាំនោះសល់ទុកទេដឹងអីខ្ញុំមិនដឹងអាយមើលប្រព័ន្ធបោះខ្មៅរបស់វាចុះនោះនោះពួកខ្លាចណាស់ទៀតចុះថាយ៉ាងអីទៅវិញពួកខ្លាចដល់មែនពួកខ្លាចខាំជាស្អីទៅខាំហិចស៊ីអ៊ីងស៊ីអ៊ីងអញ្ចឹងបានជាគួរឲ្យខ្លាចយ៉ាងនេះមែនហើយគួរខ្លាចណាស់ខុសប្លែកមែនគួរខ្លាចមើលមកចុះអូយមើលវាវាអូយមកគួរខ្លាចហ៎គួរខ្លាចមែនអូយស៊ីអ៊ីងនេះគឺជាស៊ីអ៊ីងហើយខាំមិនគួរខ្លាចមែនហើយស៊ីអ៊ីងមិនចាច់បាច់គួរខ្លាចមែននេះព្រះហើយគួរខ្លាចមែនហ្នឹងគួរខ្លាចណាស់យ៉ាងទឹកតែក្រោយថយក្រោយអត់ដឹងទេនេះថយក្រោយអត់ដឹងសុំបិទបន្តិចបាទផ្ដល់ឱកាសឲ្យឯងម្ដងទៀតឯងអាចចេញមកខាងក្រៅទៀតទេម៉ាបាទមិនមកទេនោះមិននឹងឯងមកខែរូបរាងដ៏សង្ហារបស់ពួកខ្ញុំនេះតែខ្ញុំបានមើលសភាពប្រវត្តិសាស្ត្រដែលនៅក្នុងបន្ទប់សភារបស់យានអ៊ីហៃតាំងពីបរានមកអ្នកដែលបណ្ដាស៊ីអ៊ីងដាននៅតាមផ្លូវគឺមានតែពុកម្នាក់ប៉ុណ្ណោះបានហើយនេះគឺឯងជាអ្នកឲ្យពុកធ្វើទេយកពុកទៅលេងសើចទៀតហើយឯងក៏និយាយអីឯងដឹងថាពុកជាប់តរនឹងការធ្វើបែបនេះហើយមិនក៏ធ្វើរឿងដល់ពេលនេះទៀតគឺដូចជាចម្លែកមានអារម្មណ៍ថាមានភាពជោគជ័យអ្វីអញ្ចឹងប្រកាសជាមានភាពជោគជ័យហើយនិយាយតាមសម្ដីរបស់យានអ៊ីពួកយើងក៏បានការប្រែប្រវត្តិសាស្ត្ររបស់ស៊ូឈុនហើយលីឡងឯងធ្លាប់ឃើញស៊ីអ៊ីងដែរទេនៅក្នុងការចងចាំរបស់ម្ដាយឯងមើលមិនច្បាស់ទេប្រហែលជាគូឲ្យខ្លាំងពេកហើយម៉ែមិនចង់ចងចាំវានោះទេរូបរាងខ្មោចបែបនេះនរណាក៏មិនចង់ចងចាំវានោះដែរតែពួកយើងត្រូវធ្វើមនុស្សនៅក្នុងលោកនេះចាំទៅធ្វើឲ្យពួកគេចាំច្បាស់ថាតាមពុទ្ធសសរភិញសឹងគឺអាចត្រូវស៊ីអ៊ីងបំភ្លឺបានស៊ីអ៊ីងទេវតាសិនជូតម្លៃគឺជាមនុស្សតែម្នាក់ទេមែនទេពួកជើងលីឡុងឯងមិនដូចពួកវាទេដឹងថាខុសត្រង់ណាទេឯងគឺជាកូនស្រីរបស់ហ៊ូធូស៊ីងពុកណាធ្វើជាឪពុករបស់សត្វចម្លែកមួយក្បាលតំបាក់ណាស់មែនទេកុំនិយាយថាមានដំណួតប៉ុណ្ណាអីឯងមើលពួកគេចុះមើលខ្សែភ្នែកដែលគេមើលមកពុកចុះស្ញប់ស្ញែងគួរស្ញប់ស្ញែងខ្លាំងណាស់ឯងថា
រឿងរបស់ពួកយើងមានអ្វីទាក់ទងនឹងពួកគេទេមលភាពអ៊ូអត់ទេដឹងល្អថ្ងៃនេះឲ្យពួកឯងមើលឲ្យឆ្អែតចុះនាងទៅមុនហើយឯងលិញឡំខ្លះហានជាងពួកយើងទៅទៀតគេចង់ស្រេចបញ្ជាក់ប្រាប់អ្នកទាំងអស់គ្នាថាខ្លួនឯងមិនមែនជាសត្វចម្លែកនោះទេពេលនេះបែរជាត្រូវប្រកាសថាខ្លួនឯងគឺជាស៊ីអ៊ីងនៃចំពោះមុខមនុស្សនៅក្នុងលោកនេះទៅវិញអញ្ចឹងហូថូស៊ីងក៏ដឹងដែរប៉ិតជាសំទុនណាពីមុនពួកនាងគឺជាអ្នកជំរុញខ្ញុំចេញពីគម្រោងការលើកនេះត្រូវទុកនាងចាំម្ដងហើយប៉ុន្តែយ៉ាងណាប៉ុន្តែនេះក៏ជាលើកចុងក្រោយដែរហើយហូថូស៊ីងថ្ងៃក្រោយក៏ខ្ញុំមិនអាចជួបគេទៀតដែរឆាប់រត់ទៅពីបោះហើយលឿនមកឆាប់ទៅជប់បាត់បង់ការគ្រប់គ្រងហើយគឺខ្ញុំប្រហែលពីពិតជាគួរឲ្យស្ដាយពិតមែនស្មាមមកដល់ថាស៊ីអ៊ីក៏អាចបំភ្លឺសត្វសពីសឹងបានសោះអត់ទេបដាសន្ទុះនេះគឺរាជក្រុមស្គាល់ទេតែក៏ជាស៊ីអ៊ីមិនអាចទេមិនអាចទេពលុទេពរបស់សសភិញសឹងបំភ្លឺសម្រាប់តែទេវតាសុនជូប៉ុណ្ណោះហាក់មិននឹងអាចបំភ្លឺព្រោះតែស៊ីអ៊ីងបានទេវតាសុនជូតើនេះកំពុងតែធ្វើអ្វីនឹងសំតផារាជក្រុងបាក់ខេនជាប្រហែលជាត្រូវរំសាយចាស់ហើយចាប់ទៅពេលនេះតែទេវតាសុនជូមិនអាចថែរក្សាអ្នកណាម្នាក់ទៀតទេមិនអាចធ្វើបែបនេះបានទេឆាប់ជំនះមនុស្សចេញទៅឆាប់ទៅបាត់ដេញមនុស្សចេញឲ្យអស់ចេញឲ្យអស់ទៅដេញទៅចេញថយឆ្ងាយអ៊ីងឈៀវឆាប់ចល័តតបបាត់ដេញមនុស្សចេញឲ្យអស់ទៅអ៊ីងឈៀវឆាប់ឡើងទេវតាសិនជូឲ្យស៊ីអ៊ីងបំភ្លឺសសរភីសឹងគេគឺបោះបង់ចោលព្រះអង្គហើយទេវតាសិនជូនឹងធ្វើបែបនេះអាចបំផ្លាញឈូជន់បានលេងលោកពុកត្រូវចាត់ការហើយអើពួកឯងនាំគ្នាមកបានច្បាស់ទៅនេះគឺជាស៊ីអ៊ីងបើត្រូវវាខំនោះទោះបីជាមិនស្លាប់ក៏ពួកឯងអាចបានជាសត្វចម្លែកដែរនរគ្នាចាំទុកទៅសត្វចម្លែកមែនហើយគួរខ្លាចដល់ហើយថ្ងៃក្រោយបើឃើញសសរនេះមានពលឹងម្ដងទៀតពួកឯងអាចរត់បានឲ្យឆ្ងាយឆ្ងាយប៉ុណ្ណាគឺល្អប៉ុណ្ណឹងកាន់តែឆ្ងាយកាន់តែល្អហ
ើសัตว์ចម្លែកគួរខ្លាចណាស្ើការបញ្ចប់នៅពីកោះរອບរយឆ្នាំរបស់រាជវង្សនេះជាមួយនឹងលៀងឡុងតែម្ដងនេះជាកម្មពីរបស់គេជាកម្មពីពលិរបស់សសពីរសិនពុតជាអាចត្រូវស៊ីអ៊ីងបំភ្លឺបានមែនអញ្ចឹងព្រេងទានរបស់ទេវតាសិនជូគឺជារឿងខ្លាំងខ្លាយតើពួកគេកំពុងតែធ្វើស្អីតើមានដេចថាយ៉ាងម៉េចទៅនោះអើលងងប៉ុណ្ណឹងដែលមើលមកជុលទៀតសួរឈរចិត្តមានរឿងធំហើយព្រោះតែពិធីទេវតាប្រទានខ្ញុំចំណាយយើឈាមអស់កលាស់ជីវិតហើយលីឡុងប្រាពេលមួយជីវិតរបស់គេមកបដោះ